ឆ្វេងស្ដានរបស់ម៉ាលីអូប៉ោលោកឆ្វេងរបស់រដ្ឋធីម៉លកាំងម៉លកាំងបវាយឆ្វេងស្ដានរបស់ម៉ាលីអូប៉ោបាទតាមចូលដៃរបស់ម៉ាលីអូប៉ោអូយបាទនេះមួយដៃទៀតតាមចូលតាមបាទរដ្ឋធីម៉លកាំងតាមហើយប៉ុន្តែចូលដៃរបស់ម៉ាលីអូប៉ោឆ្វេងស្ដានទៅមកមិនដឹងម្ដេចចូលដៃស្ដាំមួយសងវិញរបស់ម៉លកាំងឆ្វេងស្ដាំរបស់អូប៉ោកែងបាទវាយលើរបស់អូប៉ោរំពុំរចនាដល់រឿងខ្លួនអូយបាទតាន់មែនតើសម្រាប់អ្នកទាំងពីរនេះឆក់បានស្ដាំម្ដាយទៀតរបស់ម៉លកាំងវាយចូលក្នុងទឹកម្ដាយបត់កែងស្ដាំឆាបលេងនេះអត់ដល់បាទសម្រាប់ម៉ាលីអូប៉ោបាទអរគុណទៅដល់ខេមរៀបៀបង្កើនភាពស្និទ្ធស្នាលគ្រប់ការប្រកួតចូលមួយដៃរបស់រដ្ឋីម៉លកាំងអូយបាទ1ទឹក9នាទីបាទគូនេះបាទងងតូចម៉ាហ្វាយបាទជាមួយថាកឡាកោរូបណាដែលទូបានទឹកប្រាប់បន្តែពីម៉ាហ្វាយបាទតូចខ្លាំងហើយបាទងនេះតូចមែនប៉ុន្តែហាប់មែនតែនសម្បត្តិដៃមកដៃមកបាទតូចតែតាន់ណាចាបាទប្រាប់ទូនទីជួយទៅដល់លោកអញ្ញាកណ្ដាលលោកឡុងស៊ីលីន Referee for this match Mr. Long Silin ខ្ញុំមកសូមអញ្ញាតជំរាបជូនប្រវត្តិរូបស្ងាត់ដល់កីឡាករបងគុលក្រហមម៉ាលីអូប៉ោគេមានអាយុ54ឆ្នាំកំពស់មួយម៉ាត់68បាទកំពស់មួយម៉ាត់60គេធ្លាប់ប្រកួតបានចំនួន54ដងឈ្នះ45ចាញ់7ស្មើ2រូបគំប្រកួតដោយបច្ចេកទេសរបស់គេចំនួន16ដងប្រួតចុងក្រោយជាមួយនឹងកីឡាករឡាវលទ្ធផលឈ្នះគេមានស្រុកកំណើតនៅបាទស្រុកមណ្ឌលសីមាខេត្តកោះកុងបាទថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបង្ហាត់គឺបណ្ឌិតស្រីសាំងសូម៉ាលីមកពីក្លឹប NPN សូម៉ាលីគុណខ្មែរខេត្តបន្ទាយមានជ័យរីឯកលាកបង្គុលខៀវរដ្ឋីម៉ាលកាំងគេមានអាយុ22ឆ្នាំកំពស់មួយម៉ែត្រ65ទម្ងន់54គីឡូក្រាមធ្លាប់ប្រកួតបានចំនួន42ដងឈ្នះ36ចាញ់9ស្មើ1រួមគូប្រកួតដោយបច្ចេកទេសរបស់គេចំនួន8ដងបាទគេមានស្រុកកំណើតបាទនៅបាទខាងខេត្តព្រះវិហារបាទថ្វាយបង្គំគ្រូតាមរបៀបក្រុងរៀមសំដែងរដ្ឋបាទគ្រូបង្ហាត់គឺលោកផាត់សូដាបាទមកពីក្លឹបប្រដាល់គុណខ្មែរ Superfly and Gym បាទលោកស្រីនិងញាប្រិមត្តទូទស្សនិកជនជាទីមេត្រីបាទនេះគឺជាប្រវត្តិរូបសង្ខេបដែលខ្ញុំបានជម្រាបជូនបាទសម្រាប់ការប្រកួតច្បាប់របស់ Mafai 1ទឹក9នាទីyou
កីឡាករទាំងពីរស្ដាប់បំជនិកាប្រកួតមកហ្វៃកេមូឌីមួយទឹក6នាទីពីលោកកញ្ញាកណ្ដាលលោកលងស៊ីលីនមកលោកយ៉ាងណាបាទជម្រាបជូនប័ណ្ណបញ្ជានៃការប្រកួតច្បាប់របស់ម៉ាហ្វៃមួយទឹក6នាទីហាមវាយពីក្រោយហាមចាប់បោកឲ្យត្រូវក្បាលហាមទាត់ឬក្បាយចំបណ្ដាប់ការពារអំឡុងពេលនៃការប្រកួតកីឡាករប្រើបានកែងកណ្ដាប់ដៃជង្គង់ជើងក៏ដូចជាការចាប់ក្លេបង្ហាញជូនការលឿននិងការក្រហមវាយមានអភិសមត្ថភាពមានការដេញចុះកាត់តម្លៃខ្លួនបាទនេះគឺជាច្បាប់នៃការប្រកួតរបស់ម៉ាហ្វៃមួយទឹក9នាទីអ្នកដែលឈ្នះនឹងទទួលបានទឹកប្រាក់បន្ថែមចំនួន800,000រៀលបាទស្មើនឹង200ដុល្លារអភិកម្មវិធីម៉ាហ្វៃខេមរៀដែលទទួលបានការឧបត្ថម្ភធំពីខេមរៀបៀថេរវេលាត្រៀមម៉ាហ្វៃខេមរៀមួយទឹក9នាទីចាប់ដើមមួយទឹក9នាទីបង្គោលក្រហមម៉ាលីអូប៉បង្គោលខៀវរិទ្ធីម៉ាឡាកាំងចតមួយជើងរបស់អូប៉លោកលឺរបស់ម៉ាឡាកាំងម៉ាឡាកាំងគេលោដៃបាទអូប៉ក៏មិនធម្មតាដែរចតក្រោមចតមួយជើងរបស់ម៉ាលីអូប៉ចូលទៅមកម្នាក់មកដែរលោកលឺរបស់ម៉ាលីអូប៉វាយឆ្វេងមួយរបស់រដ្ឋធីម៉ាឡាកាំងតាមចូលនេះបាទសោប្ររៀមមួយដៃបាទពីម៉ាលីអូប៉កាប់ជើងក្រោមមួយជើងទៀតលូកឆ្វេងស្ដាំរបស់ម៉ាឡាកាំងចូលដៃរបស់អូប៉សងវិញណែវាយចូលទុងទឹករបស់ម៉ាលីអូប៉លូកលើប៉ិចកដាលមុខបាទទាត់មួយជើងបាទរំពងប្រច័នទៅមកម្នាក់មួយដៃចូលគឌិតអបចូលមួយដៃរបស់ម៉ាលីអូប៉អូយម៉ាឡាកាំងមុខតាន់មិនទៅទេណែបាទហាត់ដែរតាបាទឲ្យតែហាត់វាយមិនងាយទៅស្រួលស្រួលទេខ្លាចតែអត់ហាត់តាបាទណែលោកលឺបាទពីរដ្ឋធីម៉ាឡាកាំងឆក់បានមិនដែរទេរបស់ម៉ាលីអូប៉លោកឆ្វេងរបស់រដ្ឋធីម៉ាឡាកាំងចូលឆ្វេងស្នាមរបស់បាទម៉ាលីអូប៉លោកឆ្វេងឆ្វេងមួយរបស់ម៉ាលីអូប៉ចូលបាត់ខុំជាប់បាទពីរដ្ឋធីម៉ាឡាកាំងបាទក្រហមភក្ត្រាជ្រឹងជ្រឹងជ្រឿយទាត់មួយជើងឆ្វេងល្អបាទឆ្វេងមួយទៀតឆ្វេងមួយទៀតឆ្វេងស្ដាមរបស់ម៉ាលីអូប៉អូយបាទណែនណែនមិនទៅបាទរដ្ឋធីម៉ាឡាកាំងបាទលោកឆ្វេងមួយបាទឆ្វេងស្ដាមរបស់ម៉ាលីអូប៉លោកទៅមកឆ្វេងស្ដាមរបស់រដ្ឋធីម៉ាឡាកាំងចូលដៃរបស់ម៉ាលីអូប៉ណែបាទអត់ដល់លោកឆ្វេងស្ដាមរបស់បាទម៉ាលីអូប៉ដៃលឿនលឿនណែរំពងប្រចាំកន្លែងនេះអត់ដល់របស់រដ្ឋធីម៉ាឡាកាំងបាទវត្តម្ដាយមិញចង់វត្តម្ដាយយក800,000បាទលោកមួយឆ្វេងស្ដាមរបស់ម៉ាលីអូប៉ទឹកប្រាក់បន្ថែមកំពុងតែរងចាំសម្រាប់អ្នកទាំងពីរបន្ថែមលបឿនណែទាត់ទៅមកម្នាក់មួយជើងទាត់មួយបាទពីម៉ាលីអូប៉លោកឆ្វេងមួយទៀតតាមចូលបាទពីរដ្ឋធីម៉ាឡាកាំងម៉ាឡាកាំងចូលហើយចូលហើយណែទាត់ស្ដាប់មួយជើងលៀតកោមល្អបាទតាមចូលរបស់រដ្ឋធីម៉ាឡាកាំងវិញគ្រៀកជាប់
ឱកាសក្លេអាចក្លេបានសម្រាប់ច្បាប់នៃការប្រកួតលោកអញ្ញាកដាក៏ចាប់បំបែកតាមប្រកួតបន្តទៀតអរគុណដល់ខេមរៈវាបង្កើនភាពស្និទ្ធស្នាលគ្រប់ការប្រកួតញ៉ាចូលដៃរបស់ម៉ាលីអូប៉ឆ្វេងស្ដាំរបស់ម៉ាលីអូប៉កងតូចមកវាយក្លឹមណែនតាន់មកអ្នកដែលលោដៃគឺអេមហើយណែលោកលឺរបស់ម៉ាលីអូប៉វាយលឺក្រៅរបស់ម៉ាលីអូប៉រដ្ឋីមកឡកាំងថាអុកជ័យឈឺបាទអត់ជឿទៀតអើបាទមកទៀតហើយចូលដៃរបស់ម៉ាលីអូប៉ទាត់មួយជើងទៀតបាទម៉ាលីអូប៉ថាអីអត់ឈឺទេបាទឈាមមិនអត់ឈឺទៀតទេបាទបាទតាមទៅបន្តហើយបាទសម្រាប់រដ្ឋីមកឡកាំងចូលមកដៃវិញឆ្វេងស្ដាំរបស់ម៉ាលីអូប៉លោកឆ្វេងរបស់រដ្ឋីមកឡកាំងមកឡកាំងបាទវាយឆ្វេងស្ដាំរបស់ម៉ាលីអូប៉បាទតាមចូលដៃរបស់ម៉ាលីអូប៉អូយបាទនេះមួយដៃទៀតតាមចូលតាមបាទរដ្ឋីមកឡកាំងតាមហើយប៉ុន្តែចូលដៃរបស់ម៉ាលីអូប៉ឆ្វេងស្ដាំទៅមកមិនដៃចូលដៃស្ដាំមួយសងវិញរបស់ម៉ាលីកាំងឆ្វេងស្ដាំរបស់អូប៉កែងបាទវាយលើរបស់អូប៉រំពងប្រជាណដល់រឿងខ្លួនអូយបាទតាន់មែនតើសម្រាប់អ្នកទាំងពីរនេះឆក់បានស្ដាំមកដៃទៀតរបស់ម៉ាលីកាំងវាយចូលធុងទឹកមកដៃបត់កែងស្ដាំឆាបកន្លែងនេះអត់ដល់បាទសម្រាប់ម៉ាលីអូប៉បាទអរគុណដល់ខេមរៈវាបង្កើនភាពស្និទ្ធស្នាលគ្រប់ការប្រកួតចូលមួយដៃរបស់រដ្ឋធីម៉ាលកាំងអូយបាទបាទវាយគេអត់ទៅបាទរដ្ឋធីម៉ាលកាំងដាក់មួយដៃទៅខ្លួនឯងបាទសម្រាប់ម៉ាលីអូប៉អំបញ្ញមិញទេបាទម៉ាលកាំងដាក់តាមមួយដៃទៅវិញតែម្ដងបាទចាឥឡូវនេះការប្រកួតដល់ស្វាត់ស្វាញចាលក្ខណៈម៉ាហ្វៃមានតែមួយទឹកទេអត់មានចៅក្រមចាដាក់បន្ទោទេចាមានតែលោកអញ្ញាកដាលឥឡូវនេះបាទខ្ញុំបាទសូមប្រកាសលទ្ធផលជាផ្លូវការតែម្ដងសូមអរសាទរដល់កលករបង្គោលគៀវរដ្ឋីម៉ាលកាំង